នេះគឺជា Samsung Galaxy M12 smartphone កម្រិតថវិកាចំនួនថ្មីរបស់ Samsung ដែលមានលក្ខណៈសម្បត្តិល្អកម្លាំងម៉ាស៊ីនល្មមហើយថ្មរបស់វាដល់ទៅ 7,000 mAh បើពិតជាលុយកប់ស៊េរីនិងកាន់ភ្លើងបានយូរល្អមែនទែនសូមអនុញ្ញាតគោរពជំរាបសួរប្រិមត្តទូរទស្សនិកជនទាំងអស់គ្នាពិសេសបងប្អូនដែលតាមតាមដានគាំទ្រនៅព័ត៌មានបច្ចេកវិទ្យាមកជួបជាមួយនឹងខ្ញុំបាទវិនលីវ៉ាន់សាជាថ្មីនៅក្នុងវីដេអូថ្មីថ្ងៃនេះយើងទៅមើលអំពី smartphone ចំនួនថ្មីគឺ Samsung Galaxy M12 បាទគឺជា smartphone ត្រកូល M ក្នុងក្រុមហ៊ុន Samsung ដែលមានថ្មដល់ទៅ 7,000 mAh ហើយស្ថិតក្នុងកញ្ចប់តម្លៃជាង100ដុល្លារប៉ុណ្ណោះបាទមុននឹងចូលដល់វីដេអូបង្ហាញអំពី spec ក៏ដូចជាលក្ខណៈសម្បត្តិរបស់វាសូមបងប្អូនដែលមកថ្មីជួយចុច like ចុច sub ចុច share និងដាក់សញ្ញាកណ្ដឹងម្នាក់មួយផងបាទបើយើងនិយាយអំពី smartphone ក្នុងក្រុមហ៊ុន Samsung គឺក្រុមហ៊ុនបច្ចេកវិទ្យាយៈរបស់កូរ៉េខាងត្បូងបាទគឺមានច្រើនស៊េរីមែនទែនមានស៊េរី A ស៊េរី M ស៊េរី S ស៊េរី F ស៊េរី Note ស៊េរីស្អីទៀតបាទ Tab បាទគឺច្រើនមែនទែនបាទគឺពិបាករាប់ហ្នឹងច្រើនពេកបាទថ្មីៗនេះក្រុមហ៊ុននេះបានបញ្ចេញនូវ smartphone ប្រភេទកម្រិតថវិកាចំនួនថ្មីដែលស្ថិតក្នុងត្រកូល M គឺជា Samsung Galaxy M12 បាទអញ្ចឹងគឺវាមានលក្ខណៈសម្បត្តិហ្នឹងគឺទំនងដែរជាមួយនឹងរូបរាងបាទបែបអេក្រង់ដំណក់ទឹកដូចជា smartphone ក្នុងក្រុមហ៊ុន China Realme Oppo Vivo ឯដែរបាទហើយរូបរាងរបស់វាហ្នឹងគឺវាទំនងមួយយ៉ាងដែរហើយពិសេសជាងនេះទៅទៀតហ្នឹងគឺវាបំពាក់ជាមួយថ្មដ៏មហាធំមហិមាបាទដល់ទៅ 7,000 mAh ឯណោះបាទធំប្រព័ន្ធ power bank មួយទៅហើយសម្រាប់ឲ្យបងប្អូនដែលចង់បានទូរស័ព្ទដែលថ្មកាន់បាទចូលមកមើលអំពីលក្ខណៈសម្បត្តិនៅ smartphone Samsung Galaxy M12 នេះជាមួយនឹងខ្ញុំ Galaxy M12 មានតួខ្លួនខាងក្នុងជាប្រភេទ plasticតែម្ដងជាមួយនឹងការកាត់កំណាត់ពីរគឺក្រើមនៅខាងលើនិងរលោងខាងក្រោមបាទវាអាចប្រើប្រាស់បានស៊ីមចំនួន2ហើយចំពោះអេក្រង់របស់វាគឺជាប្រភេទ PLS TFT មានទំហំ 6.7 inch ជាមួយនឹង resolution ហ្នឹងគឺ HD+ បាទ 720x1560 pixel 19.5x9 ratio 256p density វារត់នៅលើ Android 10 One UI 2.5 chipset ជាប្រភេទ Exynos វាបំពាក់ជាមួយ RAM ទំហំ3និង4 GB ជាមួយជម្រើសអង្គផ្ទុកទិន្នន័យនឹងគឺ32និង64 GB ជាប្រភេទ eWMC 5.1 បើអញ្ចឹងគឺវាមានរុនសម្រាប់បន្ថែម memory ខាងក្រៅទៀតបើសិនជាយើងប្រើប្រាស់ SIM 1បើអញ្ចឹងលក្ខណៈសម្បត្តិរបស់វាប៉ុណ្ណឹងគឺកម្លាំងម៉ាស៊ីនរបស់វានឹងគឺវាជាកម្រិតថវិកាទេយើងមិនអាចរំពឹងឲ្យវាខ្លាំង smooth ក្នុងការអូខេបានទេមិនមែនថាវាលេងមិនបានទេបាទគឺវាអាចលេងបានហ្គេមដូចជា PUBG ដូចជា Rule of Survival ដូចជា Mobile Legends ដូចជា Free Fire ដូចជា Escalation League of Legends ឯងគឺវាលេងបានដូចជាទូរស័ព្ទដៃចិន Oppo Vivo Realme ឯដែរមិនមែនថាវាលេងបានទេប៉ុន្តែវាមិនអាចខ្លាំង smooth ដូចជាទូរស័ព្ទដៃតម្លៃថ្លៃៗរបស់ក្រុមហ៊ុនចិនក៏ដូចជាក្រុមហ៊ុន Samsung មេរបស់វាហ្នឹងបាទគឺវាមិនអាចលេង smooth កប់ទេយើងអាចលេងក្នុងកម្រិត Graphic Low បាទកាមេរ៉ារបស់វាខាងក្រោយមានដល់ទៅ4គ្រាប់13 Megapixel Aperture 1.8 Chilean Wide 8 Megapixel Ultra Wide និង2 Megapixel ជា Macro 1ជា Depth Sensor 1ថតវីដេអូចេញពីកាមេរ៉ាក្រោយបាន Full HD 30 frame បាទកាមេរ៉ាមុខជាប្រភេទដំណក់ទឹកឬយើងហៅថា Infinity V បាទវាមានទំហំគឺ8 Megapixel អញ្ចឹងវាអាច Selfie បានស្អាតដែរសម្រាប់កាមេរ៉ាមុខនិងកាមេរ៉ាក្រោយយើងអាចថតរូបភាពបានច្បាស់ល្មមគួរសមសម្រាប់ឲ្យបង្ហោះបង្អួតគ្នាក្នុងបណ្ដាញសង្គម Facebook TikTokបាទអ្វីដែលសំខាន់ជាងគេនៅក្នុងទូរស័ព្ទនេះគឺកម្លាំងថ្មដ៏ធំមហិមាមហាធំបាទដល់ទៅ 7,000 mAh ឯណោះបាទធំមែនទែនហើយល្បឿនសាកថ្មគឺ 18 W អញ្ចឹងយើងប្រើប្រាស់បានយូរអង្វែងមែនទែនបាទអាចល្បាក់ទៅ2ថ្ងៃជាងឯណោះសម្រាប់ការប្រើប្រាស់គាត់ទៅមើល YouTube Facebook អូសចុះឡើងចុះឡើងមកមើលឆាតក្រាស់មើលអីហ្នឹងគឺវាបានយូរមែនទែនបាទសម្រាប់នៅលេងហ្គេមគឺវាអាចកំដរយើងបានចិត្តមួយថ្ងៃឯណោះបាទគឺមិនសូវជាពិបាកបញ្ចូលដូច Samsung ស៊េរីចាស់ចាស់ទេដែលមានតម្លៃថ្លៃប៉ុន្តែថ្មមិនសូវជាកាន់ហើយចំពោះលក្ខណៈសម្បត្តិប៉ុណ្ណេះខ្ញុំគិតថាវាល្បាក់ជាមួយនឹង Vivo Y12s ជាមួយនឹង Realme C15 ជាមួយនឹង Oppo A15 បាទអញ្ចឹងគឺវាល្បាក់គ្នានឹងឯងហើយតម្លៃរបស់វានឹងក៏អាចមានការធូរថ្លៃដែរដោយគេបង្ហាញថាល្បាក់ប្រហែលជាចាប់ពី129ដុល្លារឡើងបាទនៅទីផ្សារប្រទេសយើងនឹងគឺអាចដល់139 149ដល់ក្រោម200អញ្ចឹងទៅបាទអញ្ចឹងបើសិនជាវាអាចចេញមកដល់ប្រទេសយើងមែនបាទគឺវាល្អណាស់សម្រាប់ទំហំថ្មយកប៉ុន្តែខ្ញុំគិតថាស៊េរី M នេះគឺមិនងាយមកដល់ប្រទេសយើងទេបាទគឺមកដល់ត្រឹមតែស៊េរី A ស៊េរី S ស៊េរី Note ស៊េរី Tab អីហ្នឹងបាទ M ហ្នឹងគឺភាគច្រើនគេលក់នៅចិននិងឥណ្ឌា
បើសិនជាវាមកដល់ខ្មែរគឺពិតជាល្អមែនទែនងាយស្រួលសម្រាប់បងប្អូនដែលគាត់ចង់បានស្មាតហ្វូនដែលមានថ្មកាន់ក៏ដូចជាតម្លៃទូថ្លៃរបស់ក្រុមហ៊ុន Samsung បើអញ្ចឹងដល់ទៅ 7,000 មីលីអាំពៀរម៉ោងវាពិតជាល្អមហាល្អមែនទែនបាទវីដេអូរបស់យើងក៏សូមធ្វើការបញ្ចប់ធំនឹងហើយខ្ញុំបាទសូមគោរពជម្រាបលាជួបគ្នានៅវីដេអូក្រោយ Bye bye.